គេជួបខ្ញុំបានទេនេះពីនៅហ្វីតឡតយើងនេះមកបាញ់ទ្វាគេមួយនៅក្នុងបរិយមកបរិយពេញហូតអីបတ်កណ្ដាស់ការពីឡប់នៅមកជួបផ្លូវទៅមកផ្ទះតាមអ្នកទីដើមការនោះយកឲ្យធំមកណាRound the ball.